កែវនៅជំទើតូចញីតន់សែបមីមួនឲ្យនាង ហាមាត់អូន ហាមកទៅអីលោកគ្រូ បញ្ចុះមន្តអាគមក្នុងអណ្ដាតហ្នឹងដើម្បីឲ្យនិយាយទៅឲ្យមានគេស្រឡាញ់ឲ្យមានគេចូលចិត្តអាណិតច្រើនណា អូយមិនបាច់ទេលោកគ្រូព្រោះការងារខ្ញុំអត់សូវប្រើមាត់និយាយទេ បើឯងប្រើមកក៏ជួនកាលយើងប្រើអណ្ដាតដែរអូន អូយមិនបាច់ទេលោកគ្រូអត់អីគ្រាន់តែថាឲ្យមានការងារហូរចូលច្រើនច្រើនទៅបានហើយ អញ្ចឹងដាក់ដៃចុះក្រោមតិចអាដៃបណ្ណំហ្នឹងចុះទៀតអាមើលឥឡូវគ្រូចាដើមទ្រូងឲ្យ អេមិនដឹងចាដើមទ្រូងវិញ មនុស្សស្រីមុនអាគមមុនស្នេហ៍នៅដើមទ្រូងហ្នឹងតើ អូយមិនបាច់ទេលោកគ្រូ អនឯងមានគ្រួសារនៅ នៅ អានៅហ្នឹងឯងគេត្រូវចាដើមទ្រូងហ្នឹងបើយើងចាដើមទ្រូងផងមកមនុស្សផុតតែគេខ្វាំងខ្វប់មកគឺឃើញអាហ្នឹងមុនគេ អូយមិនបាច់ទេលោកគ្រូគ្រាន់តែខ្ញុំចង់បានការងារហូរចូលធ្វើការរាល់ថ្ងៃកុំឲ្យដាច់ទៅតែប៉ុណ្្នឹងទៅបានហើយ អញ្ចឹង ចា ចង់អត់ចង់បានមុនស្នេហ៍នឹងដើមទ្រូងទេ អត់ទេអូតែលោកគ្រូមួយទៀតខ្ញុំខ្លាចគេធ្វើអំពើខ្ញុំហ៎លោកគ្រូអាហ្នឹងមានអីការពារ មានម្យ៉ាងដែរដោយសារមើលមុខ ថាអីហ៎ មើលមុខអឺបងឯងហ្នឹងគឺមុខស្អាត ចា ហើយពេលមុខស្អាតរៀងរូវអីស្អាតបានអញ្ចឹងមានអ្នកខ្លះប្រុសខ្លះគេញ៉ែមិនបានគេអាចធ្វើដាក់ស្នេហ៍យើងមែន ចាចាហ្នឹងហើយលោកគ្រូ អើតែលោកគ្រូអាមុនស្នេហ៍ហ្នឹងយើងមិនអាចថាដាក់ទៅវាការពារបានរហូតទេគ្រាន់តែថាពេលណាដែលយើងមើលថាយើងរៀងស្លុបមុខយើងរៀងគេហៅថាល្ងិតមុខយើងសូត្រសូត្រតាមលោកគ្រូអញ្ចឹងណា ចា ឈប់គ្មានអ្នកណាធ្វើអំពើខ្ញុំត្រូវទេឈប់ ឈប់គ្មានអ្នកណាធ្វើអំពើខ្ញុំត្រូវទេឈប់ គ្មានអ្នកណាគេអាចធ្វើអីខ្ញុំបានទេឈប់ គ្មានអ្នកណាអាចធ្វើអីខ្ញុំបានទេឈប់ តិចកវីហើយអាហ្នឹងអាលាស់អាហ្នឹងអាលាស់អំពើអំពាន់ចេញអាហ្នឹងណាអើ ចា បីចប់ បី ដែរ ចប់ អញ្ចឹងណា ចឹងពេលណាយើងមានអារម្មណ៍ គ្មានអ្នកណាធ្វើអំពើខ្ញុំត្រូវទេឈប់គ្មានអ្នកណាអាចធ្វើអីខ្ញុំបានទេឈប់គ្មានអ្នកណាធ្វើអំពើខ្ញុំត្រូវទេឈប់បីចប់ ចាបី អញ្ចឹងគឺចាប់ដើមស្រឡះមុខហ្មងអំពើដែលរមកគឺថយចេញហ្នឹងគ្រូជួយបានប៉ុណ្ណឹងហើយបើថាឲ្យលោកគ្រូបញ្ចុះម្ដងឲ្យការពារបានមួយជីវិតលោកគ្រូដាច់បាយបណ្ដោយ ចាលោកគ្រូ ថ្ងៃក្រោយលែងមកហើយ ចាអញ្ចឹងអឺតំណប់លោកគ្រូអឺជូនតាមស្ធាដែរលោកគ្រូ ជូនតាមសទ្ធាប៉ុន្តែអឺ scan scan ហាក់ scan វិញ ដូចលោកគ្រូយកលុយតាមខ្លួនបានព្រោះលោកគ្រូបនេចរអញ្ចឹងលោកគ្រូចេញពីមួយទៅមួយតាមផ្លូវខ្លះគ្រោះថ្នាក់ដែរលោកគ្រូអត់មានបល័យការពារចោលទេ ចាចាលោកគ្រូការពារខ្មោចបានការពារចោលអត់បានអញ្ចឹងអញ្ចឹងអឺតាមស្ធាលោកគ្រូណា អត់មានតាមសទ្ធាទេលោកគ្រូដាក់តម្លៃលើលើហ្នឹងនេះ scan មកចេញតម្លៃមកហ្មង ងាប់25ដុល្លារលោកគ្រូម្ដង លោកគ្រូអត់ចង់និយាយទេអារឿងតម្លៃព្រោះអីលោកគ្រូ set up ក្នុងហ្នឹងហើយហើយអញ្ចឹងណា ចាចូលហើយលោកគ្រូ ហា ចាអរគុណ គុណហើយនៅក្រោយទេមកលោកគ្រូមុនថ្ងៃខ្លះលោកគ្រូអត់នៅនឹងទេ ចាំអឺបើមករកលោកគ្រូអត់នៅហ្នឹងលោកគ្រូទៅណាវិញ អូកលៀនអីនោះជួនកាលលោកគ្រូឆ្ងាយឆ្ងាយ អូ ហ្នឹងហើយ អញ្ចឹងកំរជួបលោកគ្រូទៀតហ៎ចឹង បាទហ្នឹងហើយឥឡូវអីទេណាអរគុណប៉ុណ្ណឹងចុះមានកាក់អីថ្ងៃក្រោយឆាកមកលោកគ្រូមុនលោកគ្រូផ្ញើ location ឲ្យ ចាចាលោកគ្រូចា ហ្នឹង អរគុណលោកគ្រូជំរាប បាទ លាចា តែលោកពូមានការអីដែរ ឮល្បីថាលោកគ្រូក្មេងចើមក្រាស់ហ្នឹងប៉កែណាស់ចេះខ្ញុំស្រឡាញ់មនុស្សម្នាក់ចង់ឲ្យលោកគ្រូហ្នឹងជួយ ធម្មតាទេការធ្វើអំពើអំព័ន្ធតាក់ទងនឹងមនុស្សហ្នឹងគឺតើតែមានអីដែលជាតឹកតាងរបស់គេដូចជាកអាវសក់ឬមួយក៏ជាអីមួយដែលខ្លួនគេគេតែងតែពាក់ណា បាទ បើមិនអញ្ចឹងរូបថតបើរូបថតគឺច្បាស់ហ្មងដាក់ទៅចំ ចង់ឲ្យដាក់ស្នេហ៍ បាទ មិនធ្វើអំពើទេដាក់ស្នេហ៍ ហ្នឹងហើយហ្នឹងហើយ ខ្ញុំមានរូបនេះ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 លោកគ្រូ មិនបាច់ធ្វើទេឯងមកអស់លុយ មិនអញ្ចឹង មើលទៅគាត់ដូចចាស់ហើយហ្នឹង ទេតែខ្ញុំស្រឡាញ់គាត់ ធ្វើទៅក៏ដូចជាមិនបានប្រហែលដែរ មិននិយាយអញ្ចឹងលោកគ្រូ ខ្ញុំខ្លាចតែធ្វើទៅតម្រាំស្នេហ៍នឹងចូលតម្រាំគាត់ទុនចិត្តហ្នឹងខ្លាចគាត់ទុនទាំងភ្នែកទុនទាំងខ្លួនទៅទៀត អូលោកគ្រូនិយាយអីចឹង គាត់អាយុប៉ុន្មានហើយ ហុកជាងអីហើយ ធ្វើមិនបានប៉ុន្មានទេក្មេងមកកណោមិនក៏មិនធ្វើអាមិនធ្វើអីគាត់ចំណាស់ហ្នឹងហើយធ្វើបានប្រហែល អូក្មេងច្រើនណាស់ស្រឡាញ់ខ្ញុំខ្ញុំស្រឡាញ់គេនឹងគេបោកខ្ញុំច្រើនណាស់ខ្ញុំឈប់ស្រឡាញ់ហើយក្មេងៗនោះ ហើយរូបរាងពូប៉ុណ្ណឹងដែរតែធ្វើគាត់ចំណាស់ហ្នឹងធ្វើទៅអី ទេបើចាំគាត់ធ្វើវិញមិនកាលទេខ្ញុំធ្វើមុនទៅ តែគាត់ហ្នឹងចេះតែអាម៉េចចុះ គាត់ចេះតែ ដូចថា ពើយពើយដាក់ ពើយពើយ បាទ អឺមិនដឹងធ្វើបំផ្លាញលុយស្អីទេ មើលលោកគ្រូជួយម្ដងទៅ អឺ ធ្វើម៉េចឲ្យខ្ញុំស្រឡាញ់គាត់ហ៎ណា តែឥឡូវខ្ញុំជួយចុះ បាទ អឺ អែមអត់ ផ្អែមហើយទៅចិត្តឲ្យផ្អែមតិចហ្មងដល់បេះដូង ពូមីង អឺសួស្តី ផ្អែមល្ហែមម៉ែមិនហើយពូពេលណាមានតំណែងល្អ ចាប់ឆាប់នេះហើយណែ ចឹង ពូសែនខែក្រោយហ្នឹងហើយ ខែក្រោយនេះ អឺ អូហៅខ្ញុំអត់ចោះ ហៅគ្រូក្មេងអញ្ចឹងក្រាស់ដែលក្មួយឯងណែនាំហ្នឹងអូ ចា ប៉កែរបស់គេអូយឆត់ណាស់ណា អញ្ចឹង អឺ ពូឆត់ហ៎ ពូឆត់ចុះក្មួយឯង ខ្ញុំដូចអត់សោះពូ ចេះអាម៉េច ចេះតាមឲ្យគាត់ដាក់ការងារច្រើនដូចអត់ទេដូចធម្មតាពូ អូពូវិញអើឃើញទេណែបានសម្រេចហ្មង ចាខ្ញុំថាបើពួកឯងមិនយកគ្មានណាគេយកដែរចាំបាច់ទៅដាក់នំអស់លុយទៅអីពូ មិនកើតគេថាគុំសមអាយុណាក្មួយ ចាពូ គេ ចឹងអីទេចាំជួបគ្នាខែក្រោយណាពូណា អឺចាំពូហៅពូធ្វើចិត្ត20តុកហ៎ ចាចាពូអញ្ចឹងវិញខ្ញុំទៅហើយពូលា ហេលោកគ្រូហើយទៅណាទៅណីហ្នឹង អឺហឺខ្ញុំអឺដូរកន្លែងហើយដោយសារអីខាងនោះសន្តិសុខឯងដាប់ធ្នាប់ហ្នឹងគេដេញ ងាប់ហើយគ្រូប៉ុណ្ណាណីសន្តិសុខដេញមិននោះមិនប្រាប់គេ ប្រាប់គេអីបើខ្ញុំមានប្លង់រឹងពីណាខ្ញុំខ្ញុំឃើញកន្លែងណាតំណងដើមឈើណាធំខ្ញុំចូលជ្រកដែរ ហើយហ្មងទៅណាទៅណីហ្នឹងហ៎ ខ្ញុំវាចល័តតោះនេះខ្ញុំទៅណោះបុកគោភ្នំត្បែងអូរ៉ាល់អីជួនកាលអរ៉ែងណោះកោះកុងណោះ បានន័យថាទីលំនៅអត់ច្បាស់លាស់ផង អត់ច្បាស់លាស់ទេ អឺហើយចង់តាក់តងអីតាក់តងមិនទៅ តែទូរស័ព្ទជួយឆ្លប់ឲ្យលេខ Telegram អីហ្នឹងណា អឺ តោះមិនវិញខ្ញុំ send location បាច់ទៅមករកខ្ញុំមក អអាងទៅនឹង បាទ បាទ ហើយខ្ញុំនេះបើថាបានម៉ូតូនេះជិះបែបក្រាន់នេះគ្រាន់បើជាងដើរមើលទៅស្អាតដល់ណាអានេះម៉ូតូឬក៏កង់ អានេះម៉ូតូអគ្គិសនី Telg model S2 ហើយអានេះហ៎ជិះកាត់ទឹកហ៎អត់មានបញ្ហាទេហើយមិនសមចៃទៀតជិះ100គីឡូចំណាយអស់តែ1800រៀលលុយខ្មែរតែប៉ុណ្ណោះឯង អូអានេះមើលទៅដូចតាក់ទាញមកហើយមើលទៅធំតលាយទៀតណា ហ្នឹងហើយហើយណែមានកន្លែងដាក់អីវ៉ាន់គេអូច្រើនណាស់ហើយសំខាន់ហ្នឹងសំចៃ បាទ ហើយសិស្សសាលាអីជិះទៅរៀនទៅអីហ្នឹងគឺល្អហ្មងទៅធ្វើការក៏បានដែរយើងអ្នកធ្វើការទិញទៅ ជិះទៅផ្សារជួនកូនទៅរៀនអីចឹងណា ហ្នឹងហើយ អូចាំម៉ូតូនោះនោះពណ៌ឆើតល្អណាស់អាហ្នឹង model អីដូចគ្នាចឹងទេហីឬក៏មិនដែរ អានេះក៏ជាម៉ូតូអគ្គិសនី Telg ដែរតែគ្រាន់តែ model វាគឺ Weekend អានេះសំចៃណា100គីឡូយើងចំណាយអស់ភ្លើងតែ1800ទេហើយយើងជិះទៅផ្សារក៏បានហើយសម្រាប់ក្មេងៗនិស្សិតជិះទៅសាលារៀនក៏បានជិះទៅណាក៏បានដែរហើយសំខាន់បំផុតណាពណ៌របស់វាគឺលយអស់ទាស់ស្អាតទៀត ចាំមើលខ្ញុំសំលុយទិញជិះមួយដែរសិន ប៉ុន្តែអានេះគេអាចរកទិញបាននៅកន្លែងណាខ្លះ អូយគ្រប់តំណាងចែកចាយម៉ូតូអគ្គិសនី Telg ទូទាំងប្រទេសហ្នឹងគេមានលក់ទាំងអស់ហ្នឹង អូអញ្ចឹងស្រួលអញ្ចឹងអត់បាក់រកទិញផង អើ អរគុណណាស់អញ្ចឹងបាទបាទអញ្ចឹងឥឡូវនេះខ្ញុំបាទនឹងធ្វើការណែនាំនៅម៉ូតូអគ្គិសនី ម៉ាក Telg ទាំងពីរ model ឥឡូវជាដំបូងខ្ញុំបាទនឹងសូមណែនាំម៉ូតូអគ្គិសនី Telg បាទ model S2 មុនគេបាទម៉ូតូអគ្គិសនី Telg model S2 ជាម៉ូតូអគ្គិសនីលំដាប់ពិភពលោកបាទមានលក់ជាង96ប្រទេសគុណភាពខ្ពស់ជិះកាត់ទឹកដោយគ្មានបញ្ហានិងសន្សំសំចៃ Telg ជិះ100គីឡូចំណាយត្រឹមតែ1800រៀលតែប៉ុណ្ណោះបងប្អូនបាទហើយម៉ូតូអគ្គិសនី Telg នេះគឺស័ក្តិសមបំផុតសម្រាប់សិស្សនិស្សិតអ្នកធ្វើការអាជីវករទូទៅនៅក្នុងការជិះប្រើប្រាស់ប្រចាំថ្ងៃអ្វីដែលពិសេសនោះគឺតម្លៃត្រឹមតែជាង1700ដុល្លារតែប៉ុណ្ណោះជាមួយនឹងរូបរាងដ៏ស្អាតប្រណិតមួយនេះបាទចំណែកនេះវិញគឺជាបាទម៉ូតូអគ្គិសនី Telg បាទ model Weekend បាទនិយាយទៅរូបរាងគេស្អាតខ្ជូតមែនតើបាទនិយាយទៅម៉ូតូនេះមានគុណភាពខ្ពស់បាទហើយរូបរាងស្អាតទាក់ទាញមានកន្លែងដាក់អីវ៉ាន់ហ្នឹងក៏ធំទូលាយដែរនៅខាងក្រោមកែបនេះដូចជាបងប្អូនបានឃើញអញ្ចឹងណាបាទសំខាន់ហ្នឹងគឺថាសំចៃមែនតើបាទជិះ100គីឡូចំណាយថ្លៃភ្លើងត្រឹមតែ1800រៀលតែប៉ុណ្ណោះបាទនិយាយទៅស័ក្តិសមណាសម្រាប់សិស្សនិស្សិតអ្នកធ្វើការអាជីវករទូទៅក្នុងការជិះប្រើប្រាស់ប្រចាំថ្ងៃបើនិយាយពីតម្លៃវិញគឺថាកាន់តែពិសេសត្រឹមតែជាង800ដុល្លារតែប៉ុណ្ណោះហើយលោកអ្នកអាចរកទិញបាននៅគ្រប់តំណាងចែកចាយទាំងអស់របស់ម៉ូតូអគ្គិសនី Telg ទូទាំងប្រទេសឬក៏លោកអ្នកចង់ធ្វើការទំនាក់ទំនងដើម្បីចែកចាយបន្តអាចធ្វើការតាក់ទងទៅកាន់លេខទូរស័ព្ទ016 55 85 75